បាទជំរាបសួរសូមស្វាគមន៍មកកាន់ Channel បងរៀនភាសាបរទេសបាទសួស្តីបងប្អូនសិស្សថ្នាក់ទី10ទាំងអស់គ្នាបាទជាទីនឹករលឹកនិងជាទីរាប់អានណាបាទថ្ងៃនេះលោកគ្រូនឹងចេញវីដេអូថ្មីមួយទៀតបាទតាក់ទងទៅនឹងការសិក្សាពេលភាសាអង់គ្លេសថ្នាក់ទី10បងប្អូនបានសិក្សាជំពូកទី5បាទចប់សពគ្រប់ហើយចឹងថ្ងៃនេះយើងនឹងជួបគ្នាជាមួយនឹងជំពូកទី6ណាបាទ Chapter 6បាទ Chapter 6ជំពូកទី6 Ghost Story បាទសិក្សាអំពីរឿងខ្មោចណាបាទ Ghost Story រឿងខ្មោចបាទ Unit 1 មេរៀនទី1 The Haunted House បាទ The Haunted House ប្រែថាផ្ទះខ្មោចលងចឹងនៅក្នុង Section A ណាយើងសិក្សាទៅលើ3ចំណុចណាចំណុចទី1គឺ Ask and Answer the question ចូលសួរហើយឆ្លើយសំណួរចំណុចទី2 Talk about the picture ចូលនិយាយអំពីរូបភាពនិងចំណុចទី3 read the story បាទចូលអានរឿងណាបាទចឹងគេទី1គឺសិក្សាទៅលើ answer the question ណាចូលឆ្លើយសំណួរបាទចឹងសំណួរយើងមាន2ទី1គឺ do you believe in ghosts why do you believe in ghosts why តើអ្នកជឿថាមានខ្មោចទេហេតុអ្វីបាទសំណួរទី2 have you ever seen oneបាទ one ជំនួសឲ្យ a ghost តោះនេះណា a ghost have you ever seen one តើអ្នកធ្លាប់ឃើញខ្មោចដែរឬទេបាទតោះអ្នកឆ្លើយបានទេ do you believe in ghosts តើអ្នកជឿថាមានខ្មោចទេបាទ why ទី2 have you ever seen one តើអ្នកធ្លាប់ឃើញខ្មោចទេបាទចឹងតោះនេះអាចទៅឆែកមើលចម្លើយជាមួយលោកគ្រូណាតោះបាទ section A ណាបាទផ្នែក A បាទ answer the question ចូលឆ្លើយសំណួរណាចឹងសំណួរទី1ណាគេសួរថា do you believe បាទ do you believe in ghosts តើអ្នកជឿថាមានខ្មោចទេចម្លើយគឺ yes I do បាទខ្ញុំជឿបាទ yes I do បាទខ្ញុំជឿថាមានខ្មោចណាបាទ because I used to see one myself last month ចឹងសួរ why ហេតុអីណាចឹង because I used to see one myself last month បាទពីព្រោះខ្ញុំធ្លាប់ឃើញបាទខ្មោចមួយដោយខ្លួនឯងកាលពីខែមុនបាទសំណួរទី2 have you ever seen one ណា have you ever seen one តើអ្នកធ្លាប់ឃើញខ្មោចទេ yes I have បាទបងអូនធ្លាប់ឃើញបងឆ្លើយ yes I have បើមិនធ្លាប់ទេគឺឆ្លើយថា no I haven't ទេខ្ញុំមិនធ្លាប់ឃើញទេចំណុចទី2សិក្សាទៅលើការឆ្លើយសំណួរអំពីរូបភាពណាបាទអញ្ចឹងបងប្អូននេះចូលមកក្រោមតែម្ដងមកអញ្ចឹងគេនឹងសួរយើងថា what can you see in the picture បាទ what can you see in the picture តើអ្នកឃើញអ្វីនៅក្នុងរូបភាពអញ្ចឹងបងឆ្លើយណាបាទ in the picture នៅក្នុងរូបភាព I can see a man ខ្ញុំឃើញបុរសម្នាក់ and I also see a ghost in the cottage បាទហើយផងដែរខ្ញុំឃើញខ្មោចមួយបាទនៅក្នុងខ្ទមសំណួរទី2 what is the man doing តើបុរសនោះកំពុងធ្វើអ្វីបាទចម្លើយ he is looking up in the cottage បាទគាត់កំពុងតែរកមើលនៅក្នុងខ្ទម and see the ghost បាទហើយក៏ឃើញខ្មោចបាទទី3គឺ what is the woman doing បាទតើស្ត្រីនោះកំពុងធ្វើអ្វីចឹងចម្លើយគឺ she ហ្នឹងក៏ woman ហ្នឹងគឺសំដៅលើ ghost ណាបាទខ្មោចស្រីហ្នឹងបាទ she is looking at the man through the window ឬក៏ថា the ghost is looking at the man through the window បាទស្ត្រីឬក៏ខ្មោចនោះកំពុងតែកលេចមើលបុរសនោះតាមបង្អួចបាទចឹងនេះគឺជាបាទសំណួរចម្លើយតាក់ទងទៅនឹងចំណុចទី1និងចំណុចទី2ណាបាទចឹងជាបន្តទៀតយើងចូលទៅកាន់បាទចំណុចបន្តណាបាទអូខេចឹងជាបន្តទៀតអ្នកនរនេះធ្វើការបាទយើងចូលមកអត្ថបទណាបងប្អូនMr. Kimnia is telling his grade 10 English class a story
bà Mr. Kim Nia bà Lô Kim Nia is telling cầm pung tai nị tiền rương bà ná is telling cầm pung tai tiền rương his grade 10 English class a story bà cầm pung tai nị tiền rương ai sah riêng on class đi đâu rồi bỏ quát đạp bà Lục Nia cầm pung tai nị tiền rương ai sah on class đi đâu rồi bỏ quát đạp I want to tell you about a house បាទខ្ញុំចង់ប្រាប់អ្នកអំពីផ្ទះមួយ in សំរោងនៅក្នុងសំរោង I have known it បាទខ្ញុំបានស្គាល់វា since I was a small child since ចាប់តាំងពីណាបាទចាប់តាំងពីខ្ញុំនៅជាកុមារ from the outside បើមើលពីខាងក្រៅទៅ it seemed like វាហាក់ដូចជា it seemed like វាហាក់ដូចជា any other wooden village house បាទវាហាក់ដូចជាផ្ទះនៅក្នុងភូមិដែលធ្វើពីឈើដទៃទៀតបាទ it seemed like វាហាក់ដូចជា any other wooden village house បាទវាហាក់ដូចជាផ្ទះនៅក្នុងភូមិដែលធ្វើពីឈើដទៃទៀត but it is haunted ប៉ុន្តែវាមានខ្មោចលងណាបាទ but it is haunted ប៉ុន្តែវាមានខ្មោចលង now the house is empty សពថ្ងៃផ្ទះនេះគ្មានមនុស្សរស់នៅទេ empty ទៅទេបាទទេឬក៏គ្មានបានថាគ្មានអ្នករស់នៅបាទសពថ្ងៃផ្ទះនេះគ្មានអ្នករស់នៅ but a few years ago ប៉ុន្តែ 2-3 ឆ្នាំកន្លងទៅប៉ុន្តែ 2-3 ឆ្នាំកន្លងទៅ a poor family បាទគ្រួសារក្រីក្រមួយណា a poor family គ្រួសារក្រីក្រមួយ used to live there ធ្លាប់បានរស់នៅទីនោះ at first ដំបូង they liked living there ពួកគេចូលចិត្តការរស់នៅទីនោះ but after a few months ប៉ុន្តែ 2-3 ខែក្រោយមកណា after a few months but after a few months ប៉ុន្តែ 2-3 ខែក្រោយមក they disappear ពួកគេក៏បានបាត់ខ្លួន they left ពួកគេបានចាកចេញណាបាទ they left ពួកគេបានចាកចេញ because of ដោយសារតែណា because of ដោយសារតែ some horrible experiences ដោយសារតែបទពិសោធន៍អាក្រក់មួយចំនួន horrible experiences បទពិសោធន៍អាក្រក់ some មួយចំនួនណាបាទចុះមកក្រោមទៀតមក they said ពួកគេបាននិយាយថា a ghost used to haunt them a ghost used to haunt them ខ្មោចធ្លាប់បានលងពួកគេបាទ haunt នេះលងណាបាទខ្មោចធ្លាប់បានលងពួកគេ during the night ក្នុងកំឡុងពេលយប់ sometimes ជួនកាល they even saw the ghost ពួកគេថែមទាំងណា even ថែមទាំងពួកគេថែមទាំងបាន saw the ghost ថែមទាំងបានឃើញខ្មោច they said ពួកគេបាននិយាយថា it was a young woman បាទវាគឺជាបាទវាគឺខ្មោចណាបាទខ្មោចនោះគឺជាស្ត្រីវ័យក្មេងម្នាក់ with a baby ព្រមទាំង3កូន in her arms ព្រមទាំង3កូន in her arms នៅក្នុងដៃរបស់នាង at other times ពេលខ្លះទៀតណាបាទ at other times ពេលផ្សេងទៀត they heard strange sounds បាទពួកគេបានឮ heard មកពី hear ឮ heard បានឮពួកគេបានឮ strange sounds សំឡេងចម្លែក was the woman singing to her baby តើស្ត្រីនោះកំពុងតែបំពេកូនឬបាទ singing to her baby បំពេកូនតើស្ត្រីនោះកំពុងតែបំពេកូន or was the baby crying ឬក៏តើកូនង៉ែតកំពុងយំឬ they didn't know ពួកគេមិនបានដឹងទេ I often used to walk past that house I often ជាញឹកញាប់
ខ្ញុំធ្លាប់ walk past ដើរកាត់បាទធ្លាប់ដើរកាត់ that house បាទផ្ទះនោះ but I never saw ប៉ុន្តែខ្ញុំមិនដែលបានឃើញ or heard anything ឬក៏បានឮអ្វីមួយឡើយ I wasn't surprised ខ្ញុំមិនបានភ្ញាក់ផ្អើលទេ because I didn't believe in ghosts ពីព្រោះខ្ញុំមិនជឿថាមានខ្មោចនោះទេ because I didn't believe in ghosts ពីព្រោះខ្ញុំមិនជឿថាមានខ្មោចនោះទេ then បន្ទាប់មក about 3 months ago ប្រហែលជា3ខែកន្លងទៅនេះបាទ about 3 months ago ប្រហែលជា3ខែកន្លងទៅនេះ I walk past the house late at night បាទ I walk past the house ខ្ញុំបានដើរកាត់ផ្ទះនោះ late at night នៅពេលយប់អាធ្រាត្រ នៅពេលយប់អាធ្រាត្រ suddenly រំពេចនោះ suddenly រំពេចនោះ I heard a noise ខ្ញុំបានឮសំឡេង I look up ខ្ញុំបានអើតមើលបាទអើតរកមើលបងប្អូន I look up ខ្ញុំបានអើតរកមើល and was surprised ហើយក៏បានភ្ញាក់ផ្អើល There was a light on in the house បាទ There was a light on in the house បាទមានភ្លើងភ្លឺនៅក្នុងផ្ទះបាទមានភ្លើងភ្លឺនៅក្នុងផ្ទះ Then I saw her បន្ទាប់មកខ្ញុំក៏បានឃើញខ្មោច her នេះជំនួសឲ្យស្ត្រីខ្មោចនារីនោះណាបាទ Then I saw her បន្ទាប់មកខ្ញុំក៏បានឃើញនាង She was looking at me បាទនាងកំពុងតែបាទនាងបានកំពុងតែកលេចមើលខ្ញុំ through the window តាមបង្អួច I shouted for help ខ្ញុំបានស្រែកឲ្យគេជួយ I shouted for help ខ្ញុំបានស្រែកគេជួយ and ran as fast as I could ហើយក៏បានរត់បាតជើងសព្រាតបាទហើយក៏បានរត់បាតជើងសព្រាត Since then ចាប់តាំងពីពេលនោះមកបាទ Since then ចាប់តាំងពីពេលនោះមក I have never walked past that house ខ្ញុំមិនដែលបានដើរកាត់ផ្ទះនោះទៀតទេ Since ចាប់តាំងពីពេលនោះមកខ្ញុំមិនដែលបានដើរកាត់ផ្ទះនោះទៀតទេបាទអញ្ចឹងអត្ថបទយើងចប់ប៉ុណ្ណឹងណាបងប្អូនអញ្ចឹងយើងចូលទៅកាន់បាទស្លឹកទី2ឬក៏ទំព័របន្តបាទអញ្ចឹងយើងចូលមកកាន់ផ្នែកមួយទៀតគឺចូលមកកាន់បាទ section B ណាបាទ ask and answer the question បាទចូលសួរហើយឆ្លើយសំណួរបាទណា ask and answer the question យើងសួរឲ្យឆ្លើយសំណួរអញ្ចឹងសំណួរនេះគឺយើងដកចេញពីអត្ថបទយើងមកដែរសំណួរទី1សួរថា How long has Mr. Khmer known the haunted house How long has Mr. Khmer known the haunted house បាទតើលោកអ្នកបានស្គាល់ផ្ទះខ្មោចលងនោះអស់រយៈពេលប៉ុន្មាន Question number 2សំណួរទី2 Why did the poor family leave the house តើគ្រួសារក្រីក្រនោះហេតុអ្វីបានជាគ្រួសារក្រីក្រនោះបានចាកចេញពីផ្ទះចំណុចទី3 Question number 3 What did the ghost look like បាទតើខ្មោចមានរាងដូចម្ដេច 4 What strange sounds did the poor family hear បាទ What strange sounds did the poor family hear តើណាបាទសំឡេងតើគ្រួសារក្រីក្រនោះបានឮសំឡេងចម្លែកបែបណា strange sound ណាបាទសំឡេងចម្លែកបានឮសំឡេងចម្លែកបែបណា 5 សំណួរទី5 Why did Mr. Khmer look up at the house ហេតុអ្វីបានជាលោកអ្នកបាទ look up at the house បាទអើតមើលនៅក្នុងផ្ទះ 6 Why was he surprised ហេតុអ្វីបានជាគាត់ភ្ញាក់ផ្អើល 7 Why did he run away ហេតុអ្វីបានជាគាត់រត់ផាសក្រញ៉ាំ and never walk past the house again ហើយលែងដើរកាត់ផ្ទះនោះម្ដងទៀត 8 សំណួរទី8
Do you think Mr. Nia believes in ghosts now? Why? Do you think Mr. Kim Nia believes in ghosts now? Why? Ta nè kết tha lô Kim Nia chưa tha miên khmai hai rứ ấy lỡ hai đợt vậy. Bạn chân toànนี้ xong từ mưa chùm lại tiên chùm lại một chùm lục ru toànนี้nè bạn. Bà section B nè bàផ្នែក B. Answer the question ចូលឆ្លើយសំណួរណាបាទចេញមើលសំណួរទី 1 How long has Mr. Kim Nia known the haunted house តើលោកអ្នកបានស្គាល់ផ្ទះខ្មោចលងនោះអស់រយៈពេលប៉ុន្មានចម្លើយ He has known the haunted house គាត់បានស្គាល់ផ្ទះខ្មោចលងនោះ since he was a small child ណា since he was a small child ចាប់តាំងពីគាត់នៅជាកុមារណាបាទនៅជាកុមារ Question number 2 សំណួរទី 2 Why did the poor family leave the house ហេតុអ្វីគ្រួសារក្រីក្រនោះបានចាកចេញពីផ្ទះចម្លើយ They left the house ពួកគេបានចាកចេញពីផ្ទះ because of ដោយសារតែ some horrible experiences បទពិសោធន៍អាក្រក់មួយចំនួនណាបាទដោយសារតែបទពិសោធន៍អាក្រក់មួយចំនួន Question number 3 សំណួរទី 3 What did the ghost look like តើខ្មោចមានរាងដូចម្ដេចចម្លើយ It looked like a young woman វាហាក់ដូចជាស្ត្រីម្នាក់បាទស្ត្រីវ័យក្មេងម្នាក់ with a baby in her arm បាទព្រមទាំង3កូននៅក្នុងដៃរបស់នាងណាយើងអាន her arm ឬក៏ her arm ណាបាទព្រមទាំង3កូននៅក្នុងដៃរបស់នាង 4 What strange sounds did the poor family hear តើគ្រួសារក្រីក្រនោះបានឮសំឡេងចម្លែកបែបណា They either heard the woman ពួកគេបានឮស្ត្រីនោះ singing to her baby កំពុងតែបំពេកូន or ឬក៏ the baby crying ឬក៏កូនងាយនោះកំពុងតែយំ 5 សំណួរទី 5 Why did Mr. Kim Nia look up at the house ហេតុអ្វីបានជាលោក Kim Nia look up at the house រកមើលនៅក្នុងផ្ទះហេតុអ្វីបានជាលោកនេះរកមើលនៅក្នុងផ្ទះចម្លើយ He looked up at the house គាត់រកមើលនៅក្នុងផ្ទះ because he suddenly heard the noise because he suddenly heard the noise ពីព្រោះរំពេចនោះគាត់បាន suddenly រំពេចនោះគាត់បានឮសំឡេងបាទពីព្រោះរំពេចនោះគាត់បានឮសំឡេង 6 Why was he surprised ហេតុអ្វីបានជាគាត់ភ្ញាក់ផ្អើល He was surprised គាត់ភ្ញាក់ផ្អើល because there was a lion in the house ពីព្រោះមានភ្លើងភ្លឺនៅក្នុងផ្ទះ There was a lion in the house ពីព្រោះមានភ្លើងភ្លឺនៅក្នុងផ្ទះ 7 Why did he run away ហេតុអីបានជាគាត់រត់ផាសក្រញ៉ាំ and never walk past that house again ហើយលែងដើរកាត់ផ្ទះនោះម្ដងទៀតចម្លើយ He ran away គាត់បានរត់ផាសក្រញ៉ាំ and never walk past that house again ហើយលែងដើរកាត់ផ្ទះនោះម្ដងទៀតបាទ because of the ghost អធិស្ឋានដល់នេះចម្លើយខុសណាឡើយនេះគឺមិន because of the house ណា because of the ghost បាទដោយសារតែខ្មោចណាបាទអញ្ចឹងដូរដាក់ ghost វិញណាបាទ because of the ghost ដោយសារតែខ្មោច Number 8 ទី 8 Did you think Mr. Kim Nia believe in ghosts now បាទ Did you think Mr. Kim Nia believe in ghosts now Why អានេះគិតថាលោកអ្នកជឿថាមានខ្មោចទេសប្តាហ៍ថ្ងៃនេះហេតុអ្វីចម្លើយគឺ Yes I do បាទខ្ញុំជឿបាទខ្ញុំជឿថាគាត់ជឿ
Yes I do ខ្ញុំជឿបាទ because he has seen one himself ពីព្រោះគាត់បានឃើញខ្មោចនោះដោយផ្ទាល់ខ្លួនរបស់គាត់បាទអញ្ចឹងសម្រាប់ season B មានប៉ុណ្ណឹងទាំងនេះណាបាទអញ្ចឹងយើងបន្តទៅកាន់បាទទៅកាន់អត្ថបទយើងបន្តទៀតណាបាទមេរៀនបន្តទៀតបាទយើងចូលមកកាន់ season មួយទៀតគឺ season C ណាបាទ C Look at the clues ចូលក្រឡេកមើលពាក្យដែលគេឲ្យនេះណាក្នុងនេះ clue នេះពាក្យដែលគេឲ្យនេះ 2 Look at the table ចូលក្រឡេកមើលតារាងគឺតារាង A និងតារាង B នេះ Then ទី3 Then use the clues with used to បន្ទាប់មកចូលប្រើប្រាស់ពាក្យដែលគេឲ្យនេះជាមួយ used to នេះពាក្យដែលគេឲ្យហ្នឹងជាមួយនឹង used to បាទ to match A and B in the table ដើម្បីផ្គូផ្គង A ហើយនឹង B នៅក្នុងតារាងតោះនេះកន្លែងនេះខ្ញុំសូមណែនាំបន្តិចណាបាទអញ្ចឹងគេឲ្យយើងសរសេរជាមួយ used to អញ្ចឹងតារាង A នេះគឺជាប្រធានណាបាទបន្ទាប់ពីប្រធានអ្នកទាំងនេះប្រើពាក្យ used to បូកជាមួយគេសព្ទក្នុងនេះបន្តមកទៀតបានបូកជាមួយនឹងតារាង B អញ្ចឹងតោះនេះមើលឧទាហរណ៍គំរូមួយមក example The woman and her baby used to ស្ត្រីហើយនឹងកូនង៉ែតធ្លាប់បាទណាស្ត្រីហើយនឹងកូនង៉ែតបើពាក្យ used to នេះហើយបាទយើងបូកមួយគេសមកចេះដើម្បីកុំឲ្យខាតពេលតោះនេះសូមទៅឆែកមើលចម្លើយតោះនេះណាបាទបាទអញ្ចឹង section C ផ្នែក C ណាបាទ use the clues with used to ចូលប្រើប្រាស់ពាក្យដែលគេឲ្យជាមួយ used to match the tables A and B ដើម្បីផ្គូផ្គងតារាង A និងតារាង B អញ្ចឹងមើលចម្លើយតោះនេះតោះ The woman and her baby ស្ត្រីនិងកូនង៉ែត used to haunt the poor family ធ្លាប់បានលងគ្រួសារក្រីក្រ at night បាទនៅពេលយប់ចឹងយើងបញ្ចូលពាក្យណានេះគឺ haunt used to haunt ធ្លាប់លង 2 A ghost used to live in the house បាទខ្មោចធ្លាប់បានរស់នៅក្នុងផ្ទះនោះចឹងនេះ used to live 3 Mr. Kim Nia used to tell ghost stories បាទលោកគឹមនៀកធ្លាប់និទានរឿងខ្មោច to his student ទៅដល់សិស្សរបស់គាត់ Number 4 He used to walk គេតចឹងបាទ He used to walk past the house during the day បាទគាត់ធ្លាប់ដើរកាត់ផ្ទះនោះ during the day ក្នុងកំឡុងពេលថ្ងៃ Number 5 The poor family គ្រួសារក្រីក្រ used to live in the haunted house បាទធ្លាប់រស់នៅក្នុងផ្ទះខ្មោចលងនោះបាទអញ្ចឹងមានតែប៉ុណ្្នឹងទេតោះនេះសម្រាប់ season C ណាបាទចេញចូលទៅកាន់ផ្នែក D បន្តទៀត D ណា read the story ចូលអានរឿងនេះចូលអានរឿងបាទ 2 put it in the correct order ចូលតម្រៀបវាទៅតាមលំដាប់ឲ្យបានត្រឹមត្រូវណាបាទចូលតម្រៀបវាទៅតាមលំដាប់ឲ្យបានត្រឹមត្រូវចេញយើងមើលណាទី1ថា Then one day the woman received a letter from the government Many years ago the woman lived in the house with her husband and baby son Her friends told her to be reasonable, but slowly she and her baby died. Now I want to tell you about the history of the young woman and her baby. Generally, he returned home after only a few weeks, but one time he left home and he didn't return. She read the letter and then she cried a lot and stopped eating. They were a happy family, but her husband often used to leave his wife and son because he was an officer in the army ចេះតោះនេះណាព័ត៌មានដែលគេឲ្យមកនេះគឺជាព័ត៌មានមួយច្បោកច្បល់លីឡំគ្នាអត់តាន់តាមលំដាប់ទេ
ចឹងគេឲ្យបងប្អូនទាំងនេះតម្រៀបវាតាមលំដាប់តែជួបានទេបងប្អូនបើខ្ញុំជឿថាមានការលំបាកសម្រាប់បងប្អូនដែរដូច្នេះលោកគ្រូរៀបចំចម្លើយដើម្បីជាជំនួយមួយដល់បងប្អូនទាំងនេះណាបាទអូខេតាសូមទៅមើលបងប្អូនមកបាទ section D ណាបាទផ្នែក D read the story ចូលអានរឿង and put it in the correct order ហើយតម្រៀបវាទៅតាមលំដាប់ឲ្យបានត្រឹមត្រូវ Now I want to tell you about the history ឥឡូវខ្ញុំចង់ប្រាប់អ្នកអំពីប្រវត្តិនៃ The young woman and her baby បាទប្រវត្តិនៃស្ត្រីវ័យក្មេងហើយនឹងកូនរបស់គាត់កូនង៉ែរបស់គាត់ណា Many years ago ជាច្រើនឆ្នាំកន្លងទៅហើយ The woman lived in the house ស្ត្រីនោះបានរស់នៅក្នុងផ្ទះ with her husband ជាមួយនឹងប្តីរបស់គាត់ and baby son ហើយនឹងកូនង៉ែប្រុសរបស់គាត់ They were a happy family ពួកគេគឺជាគ្រួសារមួយដ៏មានសុភមង្គល But her husband often used to leave his wife and son ប៉ុន្តែប្តីរបស់គាត់ជាញឹកញាប់ធ្លាប់តែចាកចេញចោលប្រពន្ធរបស់គាត់ហើយនឹងកូនប្រុសរបស់គាត់ Because he was an officer in the army បាទពីព្រោះគាត់គឺជាមន្ត្រីយោធា an officer in the army បរិមន្ត្រីយោធា Generally ជាទូទៅ he returned home បាទគាត់បានត្រឡប់មកផ្ទះវិញ after only a few weeks បាទafter only a few weeks បាទ2-3 សប្តាហ៍ក្រោយមកជាទូទៅគាត់ត្រឡប់មកផ្ទះវិញបាទបន្ទាប់ពី2-3សប្តាហ៍ក្រោយមក But one time ប៉ុន្តែគ្រាមួយនោះ he left home គាត់បានចាកចេញពីផ្ទះ and he didn't return ហើយគាត់មិនបានត្រឡប់មកវិញទេ Then one day បន្ទាប់មកបាទថ្ងៃមួយ The woman received a letter from the government ស្ត្រីរូបនោះបានទទួលសម្បត្តិមួយច្បាប់ពីរដ្ឋាភិបាលបាទ the government រដ្ឋាភិបាលណា She read the letter នាងបានអានសម្បត្តិ and then ហើយបន្ទាប់មក she cried a lot នាងបានយំយ៉ាងខ្លាំងណា she cried a lot បានយំយ៉ាងខ្លាំង and stop eating ហើយក៏ឈប់ទទួលទានអាហារបាទឈប់ញ៉ាំអាហារ Her friends មិត្តរបស់នាង told her to be reasonable បាទមិត្តរបស់នាងបានប្រាប់នាងឲ្យឲ្យមានហេតុផលបាទ to be reasonable បាទឲ្យស្ដាប់ហេតុផល but slowly ប៉ុន្តែបាទ but slowly she and her baby die ប៉ុន្តែមិនយូរប្រហែល slowly ឡើយយើងบอกថាមិនយូរប្រហែលស្មើ soon ប៉ុន្តែមិនយូរប៉ុន្មាន she and her baby នាងហើយនឹងកូនង៉ែរបស់នាង die ក៏បានស្លាប់បាត់បង់ជីវិតបាទតោះនេះបាទនេះគឺជាអត្ថបទមេរៀនទីបាទជំពូកទី6មេរៀនទី1ណាបាទអញ្ចឹងលោកគ្រូសូមបញ្ចប់ត្រឹមនេះបាទជួបគ្នានៅវីដេអូក្រោយបាទមេរៀនបន្តសូមអរគុណបាយបាយ